អញ្ចឹងថ្ងៃនេះតើកូនចៅទាំងអស់បានរៀបចំចង្ហាន់និងទេយ្យទានដើម្បីបានវេប្រគេនប្រសង់ក្នុងឱកាសនេះតែមុននឹងវេប្រគេនដល់ប្រសង់ក្នុងឱកាសនេះក៏សូមគោរពជូនដល់លោកអ្នកមានគុណទាំងពីរដែលលោកម្ដាយលោកមានជារៀបពីតប៉ុន្តែលោកឪពុកលោកនៅជាទេតែកិនតែលោកចាស់ចាស់ហើយដូច្នេះកូនចៅទាំងឡាយសូមកមាលាទោសចំពោះអ្នកមានគុណទាំងពីរដែលលោកបានខំខ្នះខ្នែងផ្លាត់ផ្លែងចិញ្ចឹមបីបាច់ថែរក្សាកូនប្រុសស្រីទាំងអស់តាំងពីតូចក្រូចឆ្មារហូតដល់ធំវ័យវឌ្ឍនាការរៀបចំគូសកលនិងបែងចែកទ្រព្យសម្បត្តិធនធានទៅតាមលទ្ធភាពដែលលោកមានដែលលោកខំប្រឹងប្រែងបានចែកជូនដល់កូនចៅទាំងអស់ដូច្នេះកូនចៅថ្ងៃនេះកូនចៅបានប្រព្រឹត្តពិធីនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តជូនដល់លោកម្ដាយដែលលោកមានជារៀបពីតផងហើយនឹងថ្ងៃនេះព្រះសង្ឃលោកគង់ជាអធិបតីជាមន្ត្រីស័ក្តិសិទ្ធិកូនចៅសូមគោរពនិមន្តគុណទាំងពីរក៏លោកកូនមានការខុសកងដោយកាយកម្មវចីកម្មមโนកម្មដោយចេតនាក្តីដោយអចេតនាក្តីថ្ងៃនេះកូនចៅទាំងអស់សូមខមាលាទោសលោកអ្នកមានគុណទាំងពីរក៏សូមលោកមេត្តាខន្តីអភ័យទោសដល់នៅទោសសានទោសទាំងឡាយទាំងពួងដែលកើតឡើងមានឡើងហើយចំពោះលោកមានគុណទាំងពីរក៏សូមលោកខន្តីអភ័យទោសក៏ដោយសមាធិក្នុងឱកាសនេះលោកកូនចៅទាំងអស់បានសមាធិនិច្ចសិររួចហើយក៏សូមអរលោកទាំងពីរមេត្តាខន្តីអភ័យទោសដល់កូនចៅកុំបីមានកុំឲ្យមានកម្មពៀរវេរតទៅមុខទៀតបាទកូនធ្វើកន្លងមកទៅបីចេតនាក្តីអចេតនាក្តីក៏លោកមានការជ្រំកងខុសបំណងចិត្តរបស់លោកមានគុណទាំងពីរថ្ងៃនេះកូនសូមកមាលាទោសកុំបីមានបាបកម្មពៀរវេរតទៅមុខទៀតនៅសូមលោកអនុគ្រោះដោយសេចក្តីគោរពកូនចៅថ្វាយបង្គំម្ដងទៀតទៀតហើយតាំងចិត្តណាយើងតែចាដោយវិចារដោយលឺលើកតេយ្យទានជូនលោកអ្នកមានគុណនឹងពីចោះណាលើកមួយមួយនឹងទៀតដល់ទាំងអស់គ្នាហើយលោកដែរលោកពុកលោកទទួលបាទនឹងហើយលើកថ្ងៃនេះខ្ញុំចៅតែនឹងចាប់តេយ្យទានបងកសលបងកសលកើតឡើងមានឡើងកូនចៅទាំងអស់សូមជូនលោកអ្នកមានគុណទាំងពីរបាទសូមលោកនៅមានគុណទាំងពីររដ្ឋជីវជនដើម្បីបានជាមរតកកូនចៅទៅជាយមតរៀងតើអញ្ចឹងលោកពុកជូនពរកូនចៅតិចទៅទៀតណាលោកតាជូនពរកូនចៅមួយម៉ាត់ពីរម៉ាត់ក៏បានដែរជាអង្គុលដល់ល្អអរដល់ថ្ងៃលោកពុកលោកបានជូនពរឲ្យណាអញ្ចឹងកូនចៅទាំងអស់ក៏សូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនទៅណាមកណាសូមឲ្យគេអាណិតស្រឡាញ់ចូលចិត្តទាំងអស់ឲ្យលោកទីទទួលទានមានបានណាកុំបីមានមោះគ្រោះកាចថ្ងៃនេះជាកតញ្ញតាតាជាបុគ្គលដែលដឹងនូវគុណឧបការៈនៃអ្នកមានគុណឲ្យបានធ្វើតបក្នុងឱកាសនេះបុណ្យកុសលដែលកើតឡើងមានឡើងក៏សូមឲ្យកូនចៅទាំងអស់ជាសំណុកសុខសប្បាយកំបីមានមោះព្រោះកាចអ្វីមកបៀតបៀនបានឡើយទៅណាមកណាក៏សូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាបាទអញ្ចឹងចង្ហាន់តេយ្យទានដែលកូនចៅជូននេះ
អាវេប្រគិនប្រសងណាដើម្បីយើងអនុសាលបន្តទៅទៀតណាបាទដាក់រៀបមុននេះវិញមក